គេដើម្បីបង្កើតបរិយាកាសសប្បាយសប្បាយយើងជៀងបတ်សាមគ្គីគ្នាមួយណោះបတ်អីបတ်ដែលយើងចេះទាំងអស់គ្នាស្អាតជានិច2 3ស្អាតជានិច្ចស្អាតជានិច្ចយើងកុំព្រិចព្រៃសំអាតកាយទាំងពេលគេពេលញ៉ាំបាយសំអាតកាយមុនទៅសាលាសំអាតកាយកុំលេងដីនាំទុកភ័យដល់កើតមេរោគត្រូវតែស្អាតគ្រប់វេលាតែសំជាកុមារកុំ